ព្រះបាទជ័យវរ្ម័នទី8 1243-1295 ស្ដេចដែលបានសោយរាជ្យជាបន្តពីព្រះបាទឥន្ទ្រវរ្ម័នទី2គឺព្រះបាទជ័យវរ្ម័នទី8តែតាមគេស្មានមើលទៅគឺមិនមែនក្រោយផ្ទាល់តែម្ដងទេព្រឹត្តិការណ៍សំខាន់សំខាន់ដែលគេបានកត់សម្គាល់ឃើញក្នុងរជ្ជកាលរបស់ព្រះអង្គមានដូចជាក្នុងផ្នែកនយោបាយក្រៅប្រទេសព្រះបាទជ័យវរ្ម័នទី8ត្រូវឈរមុខតទល់ជាមួយនឹងជនជាតិសៀមដែលបានបន្តការបះបោរប្រឆាំងនឹងខ្មែរនៅត្រង់វាលទំនាបកណ្ដាលនៃទន្លេមេណាមនៅខាងក្នុងប្រទេសព្រះបាទជ័យវរ្ម័នទី8ត្រូវឈរមុខតទល់នឹងជនជាតិម៉ុងហ្គោលដែលបានធ្វើការឈ្លានពានមកលើអាស៊ីអាគ្នេយ៍ទាំងមូលក្រោយពីបានវាយកបានប្រទេសចិននៅឆ្នាំ1205-1270ហើយបង្កើតរាជវង្សឡើងសោយរាជ្យនៅលើប្រទេសនេះ1279-1368ដូច្នេះនៅគ្រិស្តសករាជ1283ក្រោយពីបានវាយកបានភៀកខាងជើងនិងភៀកកណ្ដាលនៃប្រទេសចម្ប៉ាហើយឧត្តមសេនីយ៍ស៊ូកាទូមេបញ្ជាការនៃកងទ័ពម៉ុងហ្គោលបានបញ្ជូនមេទ័ពពីរនាក់គឺមេរយនិងមេពាន់ឲ្យចូលមកលុកលុយប្រទេសកម្ពុជាហើយត្រូវតបខ្មែរចាប់បានជាឆ្លើយទាំងពីរនាក់ទោះបីយ៉ាងនឹងក៏ដោយព្រះបាទជ័យវរ្ម័នទី8ទ្រង់ឆ្វេងយល់ថាគួរតែលើកសួយសារអាកោទៅថ្វាយព្រះចៅគូបៃឡៃខាន់នៅឆ្នាំ1285ដូច្នេះឃើញថាទំនាក់ទំនងជាមួយប្រទេសចិនត្រូវអាក់ខានអស់តែមួយរយៈពេលដ៏ខ្លីតែប៉ុណ្ណោះព្រឹត្តិការយ៉ាងខ្លាំងក្លាពីសំណាក់អ្នកកាន់សាសនាព្រាហ្មណ៍ប្រឆាំងនឹងពុទ្ធសាសនាដោយហេតុនឹងហើយបានជាគេឃើញមានការកោះលុបរូបចម្លាក់ព្រះពុទ្ធនៅលើជញ្ជាំងនិងលើសសរនឹងការកសាងជំនួសវិញដោយលិង្គព្រះឥសូរឬតាបោះតាំងសិលព័ត៌មានដែលតាក់ទងទៅនឹងស្ដេចដែលសោយរាជ្យពីព្រះបាទជ័យវរ្ម័នទី7គឺបានមកពីសិលាចារឹកកសាងឡើងដោយពួកព្រាហ្មណ៍ដែលចង់ប្រោះប្រណីព្រាហ្មណ៍ក្នុងសតវត្សមុនៗឲ្យរស់រវើកឡើងវិញក្រោយពីត្រូវបានបាត់ឈ្មោះបោះសម្លេងក្នុងរជ្ជកាលរបស់ព្រះបាទធរណីវរ្ម័នទី2ព្រះបាទជ័យវរ្ម័នទី7និងអគ្គមហេសីរបស់ព្រះអង្គក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី8ពួកព្រាហ្មណ៍បានទទួលអនុគ្រោះសាជាថ្មីឡើងវិញមហេសីរបស់ព្រះអង្គមួយរូបគឺព្រះនាងចក្រវិទេរិកទេវីព្រះនាងចក្រវិទេរិកទេវីត្រូវជាកូនស្រីរបស់ព្រាហ្មណ៍បុរោហិតហឬសេកេសដែលបានមកពីប្រទេសភូមាក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7ហើយដែលបានទទួលឋានន្តរនាមថាជ័យមហាប្រធានប្អូនថ្លៃស្រីរបស់ព្រាហ្មណ៍នេះបានរៀបការជាមួយព្រាហ្មណ៍ម្នាក់ទៀតឈ្មោះជ័យមុនលៀតនាងមានកូនម្នាក់ដែលមានឈ្មោះដូចគ្នានឹងព្រាហ្មណ៍ឪពុកដែរព្រះបាទជ័យវរ្ម័នទី8ទ្រង់ផ្ដល់កិត្តិយសយ៉ាងធំចំពោះជ័យមុនលៀតជាកូននេះរហូតបានបញ្ជាឲ្យស្ថាបនាប្រាសាទមួយនៅឆ្នាំ1295ដើម្បីឧទ្ទិសដល់វិញ្ញាណក្ខន្ធនៃបុរសរូបនេះដែលបានទៅជាប្អូនជីដូនមួយរបស់អគ្គមហេសីព្រះអង្គម្យ៉ាងទៀតសិលាចារឹកសំស្ក្រឹតចុងក្រោយបង្អស់នៅប្រទេសខ្មែរសិលាចារឹកអង្គរវត្តបានផ្ដល់ព័ត៌មានពីព្រាហ្មណ៍ម្នាក់ទៀតឈ្មោះវិជ្ជាសវិទជាកូនចៅរបស់ព្រាហ្មណ៍សវិជ្ជមុនីមានដើមកំណើតមកពីប្រទេសឥណ្ឌាទោះបីមានប្រតិកម្មយ៉ាងខ្លាំងក្លាពីសំណាក់កូនព្រាហ្មណ៍ដូចមានរៀបរាប់រួចមកហើយក៏ដោយក៏គេឃើញថាពុទ្ធសាសនាថេរវាទបានផ្សព្វផ្សាយចូលមកដល់ប្រទេសខ្មែរហើយមានអ្នកកាន់ក៏កាន់តែច្រើនឡើងច្រើនឡើងហើយដែរឯការនាំចូលមកក្នុងប្រទេសខ្មែរនេះគឺជាស្នាប្រវត្តិរបស់ព្រះអង្គម្ចាស់តាមលិនជាបុត្ររបស់ព្រះបាទជ័យវរ្ម័នទី7ការបវត្តិភូមិបានដំណើរថាមានជនជាតិមួយម្នាក់ឈ្មោះឧដរជីវៈបានធ្វើដំណើរទៅកោះសេរីលង្កានៅឆ្នាំ1180ជាមួយអ្នកបួសមួយក្រុមក្នុងចំណោមនោះមានសាមណេរមនឈ្មោះ
ឆបទដបានស្នាក់នៅទីនោះអស់រយៈកាលដល់ឆ្នាំហើយបានត្រឡប់មកវិញនៅឆ្នាំ1190ជាមួយអ្នកបួស4នាក់ដែលបានទទួលការបំពួននៅវត្តមហាវិហារក្នុងចំណោមនោះមានព្រះអង្គម្ចាស់តាមលិនជាបុត្ររបស់ព្រះចៅប្រទេសកម្ពុជានៅចុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី8គឺស្ថិតនៅឆ្នាំ1295គណៈបេសកកម្មចិនមួយរូបត្រូវបានបញ្ជូនមកដើម្បីចរចាពីរឿងសួយសារអាករហើយបានមកដល់ប្រទេសខ្មែរនៅឆ្នាំ1296